ក្រោយខាងជើងហាក់បីដូចជាគ្មានញញើតទៅនឹងអាមេរិកតរទេសោះពេលនេះបានបាញ់កំជ្រួចបន្ថែមពីគ្រាប់ទៀតក្រោយអាមេរិកនិងកូរ៉េខាងត្បូងទើបបញ្ចប់សមយុទ្ធយោធារួមគ្នាក្រោយខាងជើងនៅថ្ងៃអាទិត្យទី9ខែតុលាឆ្នាំ2022នឹងជាការបាញ់លើកទី5ក្នុងរយៈពេល27ដងនេះចំពេលមានភាពតានតឹងអំពីការសមយុទ្ធយោធារួមគ្នាដែលដឹកនាំដោយសហរដ្ឋអាមេរិកនៅតំបន់នេះសេនាធិការកងទ័ពចម្រុះកូរ៉េខាងត្បូងបានប្រកាសថាការបាញ់បង្
បន្តរបស់ខ្លួនដោយចាត់ទុកថាជាការឆ្លើយតបស្របច្បាប់ចំពោះការគម្រាមកំហែងរបស់អាមេរិកដែលបានធ្វើសម្ពាធយោធារួមគ្នាជាមួយនឹងកូរ៉េខាងត្បូងជប៉ុននៅក្នុងដែនទឹកក្បែរកូរ៉េខាងជើងការិយាល័យនាយករដ្ឋមន្ត្រីជប៉ុនក៏បានបញ្ជាក់ថាយ៉ាងហោចណាស់កំជ្រួចមួយដើមត្រូវបានបាញ់កាលពីថ្ងៃអាទិត្យការិយាល័យបានសរសេរបង្ហោះថាកូរ៉េខាងជើងទំនើងជាបានបាញ់បង្ហោះកំជ្រួចផ្លោងមួយព័ត៌មានលម្អិតពឹកស្ដារបន្ថែមនិងចេញផ្សាយជាបន្តបន្ទាប់ចំណែកអនុរដ្ឋមន្ត្រីការពារជាតិជប៉ុនបាននិយាយថាការបាញ់កំជ្រួចផ្លោងហោះនៅមុនម៉ោង2រំលងអាធ្រាត្រនិងហោះចម្ងាយ300គីឡូម៉ែត្រនៅរយៈកម្ពស់100ម៉ែត្រវាត្រូវបានបាញ់ចេញពីនាវាមួយទឹកសារព័ត៌មាន NHK បានរាយការណ៍ថាកំជ្រួចត្រូវបានបាញ់ឆ្ពោះទៅកាន់សមុទ្រខាងកើតហើយទំនើងជាបានធ្លាក់ចូលនៅខាងក្រៅតំបន់សេដ្ឋកិច្ចពិសេសរបស់ជប៉ុននៅពេលកងឆ្មាំសមុទ្ររបស់ជប៉ុនបាននិយាយថាតាំងពីមុនមកមិនមានសេចក្តីរាយការណ៍អំពីឧប្បត្តិហេតុបង្កឡើងពីកំជ្រួចនេះទេក្នុងពេលជាមួយគ្នាបញ្ជាការអនុប៉ាស៊ីហ្វិករបស់យោធាអាមេរិកបាននិយាយថាខ្លួនដឹងពីការបាញ់កំជ្រួចផ្លោងពីគ្រាប់និងកំពុងប្រឹក្សាយោបល់យ៉ាងដិតដល់ជាមួយនឹងសម្ព័ន្ធមិត្តនិងដៃគូរបស់យើងហើយថាការបាញ់នេះបង្ហាញលក្ខណៈអស្ថិរភាពនៃកម្មវិធីកំជ្រួចរបស់កូរ៉េខាងជើងរីឯការបដិញ្ញាចិត្តរបស់យើងក្នុងការការពារសាធារណរដ្ឋកូរ៉េនិងជប៉ុនគឺមិនផ្លាស់ប្ដូរនោះទេអាមេរិកបានបញ្ជូននាវាដឹកជញ្ជូនហោះចម្បាំងមកកាន់ដែនទឹកនៅខាងកើតកូរ៉េឡើងវិញជាផ្នែកមួយជាការឆ្លើយតបខាងយោធាចំពោះសកម្មភាពកឹកខ្លួនរបស់រដ្ឋាភិបាលទីក្រុងភ្នំយ៉ាងដើម្បីវឹកហាត់ជាមួយនឹងកងកម្លាំងសម្ព័ន្ធមិត្តក្នុងតំបន់រួមមានការវឹកហាត់បាញ់កំជ្រួចទម្លាក់គ្រាប់បែកនិងប្រឆាំងនាវាមុជទឹកផងដែរចំពោះអត្ថបទព័ត៌មាននេះសូមចាប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា